ឆ្នាំនេះខេត្តកំពង់ឆ្នាំងគឺក្រុងនិងបញ្ជូននៅទូកអំនិងទូកចៅចំនួន26ទូកទៅជួមប្រណាំងនៅក្នុងព្រះរាជពិធីបន់អំទូកម្ដាយប្រទីបនិងសពះប្រខែអោអំបុកនៅរាជធានីភ្នំពេញដែលនឹងប្រព្រឹត្តទៅនៅពែកកណ្ដាខែវិច្ឆិកាខាងមុខនេះហើយនេះបើយងតាមការបញ្ជាក់របស់ឯកឧត្តមស៊ុនសវណ្ណរតน์ដែលជាអភិបាលខេត្តកំពង់ឆ្នាំងកាលពីម្សិលមិញនេះ ឯដំសុនសវណ្ណរតน์បានអដឹងថាឆ្នាំនេះខេត្តកំពង់ឆ្នាំងបានបញ្ជូនទូកអំទូកចៅចំនួន26ទូកក្នុងនោះទូកចៅបរោះមាន15ទូកទូកចាយនារីមាន1ទូកទូកអំបរោះខ្នាតវែងចំនួន1និងទូកអំបរោះខ្នាតអន្តរជាតិចំនួន8ទូកនិងមានកីឡាករកីឡាការនីចំនួន1516នាក់ឲ្យទៅចូលរួមប្រណាំងនៅរាជធានីព្រំពេញដែលទូកទាំងនោះគឺមកពីស្រុកក្រុងចំនួន6 ខេត្តកំពង់ឆ្នាំងបានបញ្ជូននៅទូកចៅទូកអំទៅប្រណាំងក្នុងព្រឹត្តិការណ៍ពិធីបន់អំទូកចាប់តាំងពីឆ្នាំ1991មកម្លេះក្នុងពេលរដ្ឋវិបាកកម្ពុជាបានរៀបចំព្រឹត្តិការណ៍ពិធីបន់អំទូកជាលើកដំបូងរាល់ពេលប្រកួតកីឡាករក ලා ករនីខេត្តកំពង់ឆ្នាំងតែងតែនាំមកវិញនៅពេលរង្វាន់ក៏ដូចជាចៃលីភីជូនដល់ខេត្តជាច្រើនផងដែរអាយ៉ាដាំបានបញ្ជាក់ទីថា ទូកទាំង26ដែលបានត្រៀមចូលរួមប្រកួតគឺត្រូវបានតម្លាក់ចូលទន្លេរួចហើយដើម្បីឲ្យកីឡាករកីឡាការីធ្វើការវឹកហាត់អំចៅលឺទូកផ្ដាល់តែម្ដងឲ្យបានស្ទាត់ចំណាញក្រោមការណែនាំរបស់ចាស់ប្រតិចារដែលមានប័ណ្ណវិជ្ជាទៅលើវិស័យកីឡាអំទូកនេះដើម្បីឲ្យទទួលបានជោគជ័យអាយ៉េដាំសูนย์សវណ្ណរដិទ្ធបានផ្ដាំទៅដល់កីឡាករកីឡាការីទាំងអស់ត្រូវខិតខំយកអស់កម្លាំងកាយចិត្ត អនុវត្តឲបានមឹងមាត់តាមប័ណ្ណបញ្ជារបស់គណៈកម្មការបច្ចេកទេសដោយរក្សាឲ្យបាននូវសិលលធម៌គុណធម៌សុជីវធម៌ឲ្យស័កសមជាកីឡាករកីឡាការនេះនិងត្រូវរក្សាទំនាក់តំនឹងល្អសាមគ្គីភាពគ្នានិងត្រូវជះថែទាំសុខភាពផងដែរព្រឹត្តិការណ៍បុណ្យអុំទូកម្ល៉េះប្រទីបនឹងសម្ពាប្រខែអបអកឆ្នាំនេះនឹងប្រព្រឹត្តរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024 សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសឲ្យថានឹងរៀបចំព្រឹត្តិការណ៍បុណអុំទូកឆ្នាំនេះឲ្យបានអធិកអធមជាងឆ្នាំមុនមុនមកទុននឹងពេលនេះមានទូកងរាប់រយទូកហើយបានចោះឈ្មោះចូលរួមប្រកួតប្រជែងក្នុងព្រឹត្តិការណ៍នេះនេះបើយងតាមការឲ្យដឹងពីគណៈកម្មការរៀបចំបុណជាតិនឹងអន្តរជាតិ ប <Gã> ្រតិភពរបស់ក្រសួងស្ថាប័ននីយ៍ក៏បាននឹងកំពុងតែរៀបចំដំឡើងចិត្តរុចរាល់ហើយដែរដើម្បីបណ្ដារក្នុងព្រះរាជពិធីបុណ្យនេះ